កៀងហ្នឹងលេលេកាប់លើមកកៀងដាក់ទីលើកៀងទៀតតែកុំឯង1 2 3 4 មកអត់បាយសាយតាប់មកបាយបំទីរឹងរឹងដូចណៃដូចណៃនេះណាអត់មកណាស់ទៀតyou
Thank you.